បាទស្វាគមន៍អ្នកគ្នាមកកាន់កម្មវិធីការប្រកួតមួយស្មើដើម្បីបាន skin Gojo និងការ Starlight ការប្រកួតគេលេងមួយស្មើលេងអូននេះឲ្យគ្នាមកពីរអ្នកខ្ញុំគៀងបណ្ដោយអញ្ចឹងអាលេងពីរមួយបណ្ដោយទៅហើយខ្ញុំបាននិយាយប្រាប់គាត់ឲ្យគ្នាគាត់មានពីរអ្នកបើគាត់លេងខ្ញុំបាន Starlight តែបាន skin Gojo ទេព្រោះគាត់គ្នាពីរអ្នកខ្ញុំម្នាក់ឯងហ្នឹងការលេងយើងបានសន្យាឲ្យបើសិនណាគេបានមួយខៀមុននឹងឈ្នះហើយហើយសំខាន់ដើរតែផ្លូវ mid lane ទេលេងតែកតាទេការលេងពីរមួយខ្ញុំមានធ្វើការទៅយើងបានតមទប់ផ្ទះ clear lane តែហ៊ានចូលឲ្យគាត់ហ្នឹងបាក់ជាឲ្យនេះបើគាត់ឡើយចង់ហ៊ានចូលឲ្យតែបានលេងកើមកើមទេខ្ញុំចាំមើលតែពេលវេលាសេរីរកអាកាសល្អខ្ញុំចូលធ្វើស៊ីពួកគាត់ទាំងពីរនាក់ហ្មងហើយបើសិនជាអ្នកគ្នាចង់លេងមួយស្មើដើម្បីបាន Starlight អ្នកគ្នាកុំភ្លេចចុច follow និង report វីដេអូម្នាក់មួយផងអ្នកគ្នាកុំភ្លេចចូល comment ID របស់អ្នកគ្នានៅក្រោម comment ខ្ញុំនឹងធ្វើការ add ទៅអ្នកគ្នាម្ដងមួយម្ដងមួយកន្លែងនេះខ្ញុំដឹងថាពួកគាត់ពូនឹងស្មៅចាំវាយខ្ញុំឲ្យខ្ញុំធ្វើប្រេប្រេចូលឲ្យគាត់មានណាគាត់វាយប៊ីងាប់ជាដកតវិញតអីងាប់ទៀតឡើយហ្នឹងហើយអូនហាណាប៊ីនេះចង់បានខៀខ្ញុំពេកមានណាចូលតាក់ខ្ញុំបណ្ដោយគូស្នេហ៍រណងភីតភងគឺគឺងាប់បាទឆ្អើញនេះតិចនៅសារអូនប៉ាកេតូនេះចង់រត់ផងរួចខ្លួនខ្ញុំវាយដល់ពីរនាក់ហ្នឹងហ្មងនេះបើមានចង់វាយពីរមួយមែនតើរួចទៀតពេលមានបងគីឡូសាហាវគីឡូសាហាវខ្លាំងនេះស្លាប់ទៅ baby នេះបាក់ឆ្អើញនេះពីរនាក់បណ្ដោយហើយហ្គេមមួយហ្នឹងលេងមិនទាន់ដឹងឈ្នះចាញ់ទេតែផ្ទះខ្ញុំបាយអត់លេសារខ្ញុំម្នាក់ឯងចឹងទប់ផ្ទះអត់ជាប់ទេហើយអឺខ្ញុំសន្យាឲ្យ 6K បានឈ្នះបើសិនជាបាយផ្ទះមុនគឺបានឈ្នះអីទេអូនពីរនាក់ចង់ឈ្នះខ្ញុំពេកចូលវាយដល់100មានណាចូលសុពៃមកដល់បាក់ឆ្អើញនេះអូនហាណាបីនេះតិចនៅសបអូនប៉ាកេតូនេះមួយទៀតខ្ញុំថាមានសង្ឃឹមឈ្នះតែមានណាវាយចូលវាយឡើងគាត់ដាក់ខ្ញុំងាប់វិញនេះខ្ញុំកៀងដល់វិញទៅអឺសារគាត់មានដើម្បីជាខ្ញុំខ្ញុំពាក់តែងអញ្ចឹងវាយគាត់ឈឺទេហើយហ្នឹងហើយហ្គេមហ្នឹងមានណាឈ្នះមានណាចាញ់ទេព្រោះអីដោយសារបាយផ្ទះអស់លេងហើយខៀគាត់តន់គ្រប់ដែរតគ្រប់ 6K បានណាគេឈ្នះមួយអញ្ចឹងណា។